ហេឡូសួស្តីអ្នកទាំងអស់គ្នាសុខសប្បាយដែរអត់ហ្នឹងហើយតោះថ្ងៃនេះយើងទៅដឹកសិតទាំងអស់គ្នាខ្ញុំរៀនធ្វើសិតចំបើងត្បូងយើងធ្វើញ៉ាំលេងលក្ខណៈគ្រួសារហ្នឹងហើយថ្ងៃនេះចង់បេះវាធ្វើម្ហូបហើយខ្ញុំមិនដឹងថាវានឹងកើតប៉ុណ្ណាទេព្រោះថាយើងគិតដល់បដូរវាលេងលក្ខណៈជាគ្រួសារធ្វើម្ហូបញ៉ាំលក្ខណៈគ្រួសារហ្មងអញ្ចឹងចង់ដឹងថាវាកើតដល់ប៉ុណ្ណាតោះ let's go ទាំងអស់គ្នា Bắt bóng bóng ơi, ớt bắt bé, đứng chai bà đấy. Bọn bạn bèn tích บ้องโอนเนี่ยล้อบ้องโอนเนี่ยตุ่มเรียนเทเลตบง ล้อไพ่บานมักไพ่บานมักกะโลติดตัวบ้องโอน Oh!
ngon ngon.